មួយពូសុំសួរបន្តិចផ្លូវនេះទៅជ្រោះនេះមិនមែនចាអឺអរគុណច្រើនណាក្មួយហើយតឡើងខ្ពស់មិនទៅធ្លាក់អើអូមើលគូហ៎អឺមើលគូតឡើងឈើអត់ឃើញអឺមើលគូតឡើងឈើអត់ឃើញនោះខានមកយូរឆ្នាំវិញអង្គពូមីងបាទមកជំនួសជ័យដែរខាងនេះខ្ញុំពិសាដើរដែរបាត់ដើរហ្នឹងមានដើរទៅអីដើរក្រែមដើរក្រែមໄກជួនកាលចង់ឃើញចង់ឃើញចេះជីកជីកតោទៅងាយបានតែម្ដងមិនមានចុះវាសើមានទាំងដល់បីជាយើងដើរលក់ជីកជាងដើរលក់ផងដើរលក់ផងទៅស្គាល់ផងអូផ្លូវណាមកផ្លូវណាដែលយើងធ្លាប់លក់ទៅលក់ជប់មួយទឹកបើផ្លូវថ្មីលក់ងាយមុនដំបូងក៏ដាច់ទេថ្ងៃទី2ក៏ដាច់ដែរតើលក់ជប់មួយទឹកដោយថាគេស្គាល់ណាគេស្មគេស្គាល់យើងគេចាប់បានទិញមកមានម៉ួយហ្នឹងទៅណាគេលក់ក្រែមជុំខាត់ចឹងអូមានណាលក់មានតែប៉ាហ្នឹងនៅឈួតហ្នឹងມັນលក់ហ្នឹងចាប់ផ្លូវហ្នឹងឡើងភ្នំចុះភ្នំពោះដែរអត់ទេដល់ជំបានដល់ភ្នំកងជាជាងភ្នំតែមកគេឲ្យជុំនិមិត្តចុះជួងងចាំទៅដល់បន្ទខែនេះមិនដឹងទឹកធៀមមិនយល់អីជួងតែបនិមិត្តទឹកជ្រោះទឹកជ្រោះតែបនិមិត្តអាមកស្គាល់ទេដល់ទឹងត្រែងវាយប់យប់ទេបងមកដល់តាមនេះជិតដល់សឹងត្រែងដែរឡើយហ្នឹងឡងកាត់ទៅវិញទៅតិចទៀតដល់ផ្លូវជាតិឡើយហ្នឹងដល់ពីដាក់ជុំជុំណាប់ដល់ពីជុំមកដល់មិនតាមណាអានជុំបាទធ្វើដំណើរទៅកំសាន្តជ្រោះនិមិត្តដោយសារតែបានឆ្លងកាត់នៅទីនេះបាទប្រិមិត្តបាទគឺថតបង្ហាញចែកអង្គពូមីងឲ្យបានទស្សនាស្រលសកម្មភាពនេះសរសៃខ្លៃនេះចង់ឃើញដើមសរសៃខ្លៃហ្នឹងអេអាខ្លែងគឺខ្លៃទេអត់ទេអត់ទេខ្លៃសរសៃខ្លៃផ្សេងអាហ្នឹងសរសៃពោអាសរសៃខ្លៃទៅវាងអត់មានបលាឯងអូយអាមកវាអត់លីអូយអូខ្ញុំហៅវាអត់លីអើស្ងោបានបុកមិលមកទេជ្រក់ពុឆ្មាអូជាងាញ់អូជាតិចេះខាតនៅចេះខាតវាងនេះហ៎ជិបដល់ហើយអង្គមីងបាទធ្វើដំណើរឆ្លងកាត់អឺបាទធ្វើដំណើរឆ្លងកាត់ពីកំពង់សាឡៅមកបាទនៅវិលអូវាក់មុនហ្នឹងគឺកំពង់សាឡៅតែឥឡូវនេះក៏ចូលដល់ម្ដុំជ្រោះនិមិត្តបាទផ្លូវចូលបាត់ផ្លូវសិតតែស្ងាត់ត្រេងអង្គមីងបាទទៅដល់ហ្នឹងទៅថាមានអ្នកលក់ដូរនឹងអីទេបាទគឺអត់ដែរមកដែរទេខានមកយូរដែរបាទគេដាក់តាក់បាទបងពួនហើយសន្តាគារណាតានីចុះទៅមកភាពសមត្ថម្នាក់អីឡាន15000ឡាន15000ចាបាទមិនគិតមនុស្សទេណាគិតតែសមត្ថឡានហ្នឹងគិតសមត្ថឡានអូតែមិនគិតចុះបាទមួយជាតិទៅសក់អីជាប់ទៅវា
នៅក្នុងខេត្តព្រះវិហារតើវានៅទឹងត្រែមែនទេវាគៀកជាប់ទឹងត្រែហ្នឹងណានេះឆ្វេងដែរជានោះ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 តើនោះតើនោះសិននេះអានេះទៅនោះចុះដល់លេងអានោះគេចង់ចតនោះក៏ចតនេះគេចង់ចតនេះក៏ចតចឹងស្រីក្បាលវ៉ាលេងមានចំណតណាចតឈប់មានទេឈប់យកគ្នានោះyou
នេះទឹកវារាក់ល្អបន្តិចដោយសារដៅនេះជាដៅលាក់ទៀងអញ្ចឹងណាមិញបាទតែជ្រេងបាទអង្គពុមេញជ្រោះនិមិត្តនេះគឺស្ថិតនៅក្នុងខេត្តព្រះវិហារបាទខេត្តព្រះវិហារឃុំកំពង់សាឡៅបាទស្រុកឆែកបាទចាំហើយមិនមែនជ្រោះនៅ3ចំណុចដែរនៅកន្លែងនេះគឺទៅខាងក្រោមផ្នែកផ្ទៃខាងនោះគឺជាប់នៅស្ទឹងតែងបាទផ្នែកខាងនោះជាប់នៅទីឡាងបាទនៅខាងនេះគឺកម្ពុជាយើងបាទមកមកជាគ្នាអង្គពេញបាទអញ្ចឹងអង្គពេញបានទីទីនេះមកបាទអូខេអសួរពុកម៉ែបងប្អូនបងប្អូនមីងទាំងក្នុងផ្ទះក្រៅផ្ទះបាទទីនេះគេហៅទឹកជ្រោះនិមិត្តបាទបងប្អូនមីងខ្លះបានស្គាល់បងប្អូនមីងខ្លះក៏បានស្គាល់ចឹងណាបាទបងខ្ញុំទើបមកលើកទី1នេះបាទបងនាំមកបានស្គាល់គេបាទបាទគឺខាងខាងនេះគេធ្វើកន្លែងអង្គុយលេងនៅមាត់ទឹកធ្លាក់អញ្ចឹងបាទធ្វើដូចចោះអញ្ចឹងមកអង្គមីដាក់ស្បោក្រាលកន្ទីលដល់អីសម្រាប់ភ្ញៀវទេសចរគេមកបាទបាទ
នេះខ្ញុំទីងជាមួយគេអ្នកបាវាទិញតែកញ្ចឹងមិនបានទីងជាមួយអ្នកគេទីងតមចំហុកខ្ញុំនេះស្ងោជ្រួយហើយលើទៅហើយចំហើយយូរចេះស្ងោមកធ្វើបានដូចនេះបាទញ៉ាំតោះអត់ទៅដល់ព្រឹកមកខាងតាប់នេះតាមមកទឹកជ្រោះមកនិមិត្តត្រៃនេះរស់ទៅសានទឹកជ្រោះគេរស់នៅនេះតើអូទឹកជ្រោះទឹកជ្រោះនិមិត្តទឹកជ្រោះនិមិត្តពុកម៉ែបងប្អូនតលេសេសានទឹកជ្រោះនិមិត្តបាទមកមានស្រីហើយមានម្ចាស់នឹងថោកគ្នាបានបងប្អូនណាអេចង់ស្ដាប់សំឡេងthank you.
ឡើងពេលពេលហូបនេះគេថាម៉េចกินនេះក៏ម៉េចกินថាគេណីតាមមកហូបបានណាกินដូចថ្ងៃដែរណាกินกินដូចថ្ងៃដែរចាกินខกินតាមមកហូបទៅវាតាមថ្ងៃដែរមែនกินនំបញ្ចុកទេกินตะโพกมั้ยตะโพกไอ้โพกตะโพกมั้ยตะโพกตะโพกตะโพกโพกอันนี้แกนใหญ่ล่างว่าจะบาดแกกูอ่ะแกแม่ซัดตะโพกชาไข่แกเฮานุ่มจีนมาเพซาใบเพซาเมลบองลาบองไผบองไผที่ไผที่เฮาบองนูพี่ยิงจะตะกินมวยหรอไผที่สาวตบมีดักน้องให้ญาติพี่ยังได้คือว่าลาวไผที่ดักน้องไผหักน้องอ๋อไผหักน้องไอพีรักน้องไอพีรักน้องเดี๋ยวแล้วหายน้องមែនជាមហោបីពិសេសអង្គមីបាទពុកប្រហោងជាមួយបាយចំណើទីបាទនឹងមិនចប់ហើយចាអានោះដល់ពេលទីឡើងដល់ណែអ្ហ៎ដល់ឡើងដល់ហ្នឹងអ្នកលក់ត្រូវអស់ទៀតហើយមិនហូបបើងងដល់អស់អត់អីទេវាហូតខ្លាំងទៅក្រំប្រសនដល់ឡើងដល់នេះលេងហូដល់ណោះហើយវាហូមកមកហើយអូចឹងហូតតែលោកវិធហើយនេះអ្នកដើរលេងអត់ហ៊ានចុះមុខទេលេងអត់បានទេដោយសារទឹកវាហូខ្លាំងណាស់អត់ខំតខែ5 ខែ4 ខែ5 ខែ3 ខែ4ហើយចុះទៅអាខាងក្រោមជួវាក្រោមមានគេលេងនេះលេងកាតែកន្លែងដូចទឹកលាក់ទៅទុកឲ្យវាមានទឹកមកឲ្យខ្លាញ់ជួងឲ្យទៅ
ធំណាស់បងកើតអ្នកនៅនេះលេងចេះឡើងទាំងអស់គ្នាចេះខ្លះអត់ខ្លះគេថាលេងចំនួនថ្មីដូចខ្ញុំអញ្ចឹងអត់ទៅចេះទេនេះបងអើចាយអ្នកណាចូលនៅទីរួមខាត់ទៅនេះអូមកនៅនេះយូរអ្ហាចិត្តចូល8 4ឆ្នាំហើយដឹងទីបើចេះអស់ហើយអញ្ចឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យបាប់លើច្រើនទេចាមកនៅទៀតថ្ងៃហ្នឹងហើយហើយថ្ងៃហ្នឹងថ្ងៃទីអូចាំអត់ទៅមនុស្សthank you.
ើយបាទស្លោមជូរត្រីក្អែកបាទគាត់ថាជ្រួយគេដាក់ពីបោះណាគេណាស់លប់ស្មាមគេយាយទៅណាក្រាស់ណាអាចជាមួយអត់តែតែណាចាំណាចាំចាំតាគេអត់ចាប់ទេគេដាក់ម្ងងដាក់ម្ងងអ่ะដាក់ម្ងងដាក់ឯណាឆាងគេយកមកទៅមកដល់តាតាគាត់បងលោកតាសង្កាមកទៅត្រីនេះលោកទីខៃណាត្រីនេះនៅតែក្នុងនេះអីទីមកចាំបងសុំទឹកត្រីសតអត់យកទេពេញដាក់ទៅចាំទេនេះនេះដាក់ទៅចាំដាក់ខូចមកបានរត់ឆ្មាបានទេបងឆ្មាខ្វះតិចអ
ចាំទៅវិញហើយទៅវិញហើយលេទៅតាមនេះទៅនេះគួរតែចង់ទៅមកទៅមកទៅមកទៅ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 
ចៃទៅបាក់មកហូរចូលលើសំខាន់ទៅដៃឡៅឡៅចេញទៅចេញទៅសំខាន់ព័ត៌មានបាត់កាយជិះកាត់មកយកមកថាលោកចោលទៅថាផ្លូវធ្វើទៅតាមទៀតមិនមែនបើកាត់ខ្ញុំហ្នឹងមែនជិះទៅស្រុកសាលាបរិវត្តទៅចុះតាជាងនៅសុវ័យណាបាទកាជើងទៅនៅសុខសាលាបរិវត្តដែរណាមិនទៅពុំដឹងភុំលំជ្រៃThank you.
mau cái lên tầm nớp mà xong đã tham bị cơ thì xa bà con bà kia mất gì hư mà tao cái lên tê sẽ cho lần trên nắp ấy không trình ai bộ là không bọc lọc đấy nhưng tôi khẽ giống như hổ bọc lọc chắc luôn ạ, đâu chết chứ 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 cô đã mình chuẩn đằng chướng ấy chuẩn đằng chướng nhưng bạn hồ kia hoặc đâu được ไปโยโกซาลาวเป๊ะแม่วะแม่ดูซาเนี่ยอนาเนี่ยกระปงสลางนี่ก็เนี่ยนะเนี่ยนูทางเมียจิเซ่โอ้ทวีจรัจใจใส่เนาะฮะผู้จะมาโดยไงเนาะนานจ้ะวะดูซาย้อมนูซิมเรียบจิเมียมวยเนาะเคลียร์ดูซาเนี่ยเมียบ่ถึงการใช้แม่กระโยกคนกันเองอ๋อมันเพื่อการไอ้ทางไหนทางเมีย
ធ្វើខាងពីព្រំដែនបាទឈ្មោះអីគេចាឈ្មោះអីគេតៃសុភិតអូទៅតាមនេះមានតែស្គាល់ភាកក្តីអីដែរក្តីណាក្តីពលិព្រំដែនណាគាត់ស្គាល់តែនៅនោះនៅម្ដុំគាត់ណារងឯងទៅខាងណារងឯងដូរនៅហ្នឹងក៏នៅទៅដូរទៅណាទៅនៅណាចាគ្រប់ស្គាល់តែគ្រប់ស្គាល់តាមហ្នឹងតែបន្តមកយូរThank you.
ាទទេពនិមិត្តបាទនៅក្នុងខេត្តភូមិកំពង់ស្លាវ2បាទខេត្តព្រះវិហារបាទតាមខ្ញុំមានការជួបជាតាមក្នុងនេះហើយបាទចាំហើយចាំបាទគឺសូមអរគុណសម្រាប់ការតាមដានពីក្រុមដៃរបស់ពីបាទក៏នឹងចង់បង្ហាញឲ្យផ្នែកបងប្អូនទូទៅបានទៅសិក្សាទៅទីនៃកម្ពុជារបស់យើងបាទមានគោលបំណងស្បស្អាតពីក្នុងនេះបាទហើយថាក៏ជាដៃឡើងបាទហើយចំណែកឯចំណុចនៃក្រុមនេះក៏ផ្នែកកម្ពុជារបស់យើងបាទហើយខាងក្រោយរបស់នេះគឺជួសមិនបាទក្រុមនេះមិននេះគឺថានៅក្នុងនៃក្រុមខេត្តខេត្តព្រះវិហារភូមិកំពង់ស្លាវ2បាទផ្នែករបស់នេះបាទចិត្តជាបាទសូមអរគុណច្រើនសម្រាប់ការតាមដានពីក្រុមនេះដែរដាំធ្នងចាស់ឡោះដាំធ្នង